Hello សួស្តីអ្នកទាំងអស់គ្នាអឺតោះយើងថ្ងៃនេះមកមើលបៀថាតើមនុស្សម្នាក់នឹងសម្លឹងមើលអ្នកទាំងអស់គ្នាយ៉ាងម៉េចតើក្រសែភ្នែករបស់គេនឹងលួចមកមើលអ្នកទាំងអស់គ្នាយ៉ាងម៉េចតើគេកំពុងតែសម្លឹងមើលអ្នកទាំងអស់គ្នាយ៉ាងម៉េចនេះមកយើងមកមើលអ្នកនឹងមើលថាលួចមើលយើងរាល់ថ្ងៃហ្នឹងមានយ៉ាងម៉េចវិញចង់ដឹងមើលតែចិត្តគេគិតពីអី OK ណាអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការ comment like ទីបៀននៅរបស់ខ្ញុំខ្ញុំអ្វីខ្ញុំចង់សុំគឺ comment នៅក្នុងវីដេអូរបស់ខ្ញុំខុសថាខុសត្រូវតាត្រូវ OK ណាអរគុណច្រើនសម្រាប់ការ like share របស់អ្នកទាំងអស់គ្នាអីយ៉ាគឺចាប់អារម្មណ៍អ្នកទាំងអស់គ្នាអូយគឺចាប់អារម្មណ៍ជាមួយនឹងអានេះ Two of Cups ពេលនៃសេចក្តីស្រឡាញ់ពេលនៃសុភមង្គលពេលនៃអាពាហ៍ពិពាហ៍ពេលនៃការរៀបការពេលនៃការចង់បានតែលួចមើលមួយនឹងថ្ងៃណាមួយគេនឹងសារភាពគេនឹងប្រាប់គេនឹងប្រាប់អ្នកទាំងអស់គ្នាថាមានរឿង OK បៀនេះវាចង់និយាយអំពីថាមាននរណាម្នាក់បានលួងស្រឡាញ់អ្នកហើយគេប្រាថ្នាចង់ស្រឡាញ់អ្នកឲ្យបានល្អជាងនេះទៅទៀតទៅតាមស្លឹកបៀគេចង់និយាយថាពេលគេពេលវេលាដែលកន្លងផុតទៅគេទោះបីជារវល់យ៉ាងណាក៏ដោយទោះបីជាគេស្ងប់ស្ងាត់ក៏ដោយទោះគេអត់បានរុញច្រានអ្វីឲ្យខ្លាំងណាស់ណាក៏ដោយពាក្យម៉ាត់គេហៅថា push រុញច្រានវាឲ្យមានភាពលេចធ្លោភាពល្អឡើងវិញជាមួយនឹងមโนសញ្ចេតនាបែបហ្នឹងណាវាខ្ញុំចង់និយាយអំពីគេលួចសម្លឹងយើងមនុស្សប្រុសរៀននៅក្នុងថ្នាក់ណាលួចមើលយើងពីក្រោយខ្នងឬលួចមើលយើងពីចម្ងាយបៀនហ្នឹងគឺគេចង់និយាយអំពីលក្ខណៈបែបហ្នឹងអឺប៉ុន្តែប៉ុន្តែអារឿងការលួចមើលគ្នាទៅវិញទៅមកហ្នឹងមិនមែនសម្រាប់តែយើងម្នាក់ឯងគេក៏ដូចគ្នាក៏លួចមើលយើងដូចគ្នាបៀននេះវាបង្ហាញដល់ពេលអឺ ចំណង់នៃមនោសញ្ចេតនាដ៏ជ្រាលជ្រៅមួយ នៅតែមានវត្តមាននៅពីក្រោយទោះបីជាឆ្ងាយពីគ្នាក៏ដោយទោះបីជាស្ងប់ស្ងាត់ក៏ដោយទោះបីជាអ្នកទាំងអស់គ្នាមានអំនួតទាំងសងខាងក៏ដោយបានន័យថាបើគេមិនសារភាពស្រឡាញ់អញអញក៏មិនសារភាពស្រឡាញ់គេដូចគ្នាប៉ុន្តែខ្ញុំមើលឃើញ energy មួយដែលអ្នកទាំងអស់គ្នាព្យាយាមនិយាយរកគ្នាព្យាយាមពិសេសតតគ្នាព្យាយាមសម្រុះសម្រួលគ្នាព្យាយាមឲ្យចិត្តតែមួយដូចគ្នាប៉ុន្តែវាអត់ដូចគ្នាវានៅដល់ស្រីដល់ស្រីដល់ស្រីវានៅសញ្ញាត្រូវអញ្ញត្រូវប៉ុន្តែអ្នកទាំងអស់គ្នានៅតែនិយាយរកគ្នាអាមនោចេតនាមួយថាអឺយើងស្រឡាញ់នេះគេស្រឡាញ់នោះឬមានក៏មាននិយាយពាក្យខុសមួយម៉ាត់អីខ្ញុំមិនដឹងនេះធ្វើឲ្យអ្នកទាំងអស់គ្នាឥឡូវនេះគឺមានស្ថានភាពមួយស្ងប់ស្ងាត់ដើម្បីរកដំណោះស្រាយក៏ពោលតែមានការយល់ច្រឡំគ្នាប្រហែលជាអ្នកគ្នាមានការយល់ច្រឡំជាមួយគ្នាខ្ញុំមិនដឹងថាយល់ច្រឡំដោយសារអីណាយល់ច្រឡំដោយសារមានគេចាក់រោគអ្នកចិត្តខាងយើងនិយាយដើមទៅយកក្រោយម្នាក់ស្រីនឹងមានសង្សារហើយម្នាក់នឹងឆាតជាមួយអ្នកនេះម្នាក់ស្រីនឹងចរិតអញ្ចេះម្នាក់ស្រីនឹងចរិតអត់ល្អអញ្ចឹងទាំងធ្វើគេមានការយល់ច្រឡំជាមួយយើងហើយគេដកថយយកមកគិតសិនមួយគិតសិនប៉ុន្តែប៉ុន្តែប៉ុន្តែគេក៏ដកថយមកគិតវិញដើម្បីពិចារណាឡើងវិញថាត្រូវឬក៏ខុសឥឡូវនេះគឺចង់សម្រុះសម្រួលគឺចង់និយាយជាមួយយើងវិញគឺចង់និយាយឲ្យល្អវិញព្រោះគេជប់ជឿសម្ដីមកខាងទៀតព្រោះហេតុគេក៏ស្ដាយក្រោយដែរអញ្ចឹងមិនគេស្ងប់ស្ងាត់មួយរយៈដើម្បីរត់មកស្រ័យមកល្អជាមួយយើងមកត្រូវជាមួយនឹងយើងវិញចាប់ផ្ដើមរឿងល្អអីមួយជាមួយនឹងយើងវិញក៏ព្រោះតែគេគិតថាអ្នកមិនមែនជានរណាម្នាក់ដែលងាយជំនួសបានឡើយហើយសេចក្តីស្រឡាញ់ដែលអ្នកបានផ្ដល់ឲ្យគេហ្នឹងវាដូចជាស្លាកស្នាមមួយដែលមិនអាចលុបលាងបានណាគេនៅតែចងចាំវាជារៀងរហូតអញ្ចឹងស្រុកមកបៀនៅក្នុងនេះគឺគេចង់និយាយថាមាននរណាម្នាក់បានលងស្រឡាញ់អ្នកហើយគេប្រាថ្នាចង់ស្រឡាញ់អ្នកឲ្យបានល្អជាងនេះទៅទៀតមនោសញ្ចេតនាដ៏សែនជ្រាលជ្រៅជាទីបំផុតសូមមេត្តាអ្នកទាំងអស់គ្នារងចាំបន្តិចដូចខ្ញុំបញ្ជាក់ចឹងពេលវេលានឹងមកដល់អ្វីគ្រប់យ៉ាងនឹងល្អទៅមុខដោយរលូននៅអ្នកទាំងអស់គ្នាមិនបាច់ធ្វើអីគ្រាន់តែអង្គុយចាំយកផ្កាចាំយករបស់ចាំគេសារភាពឲ្យ OK ចឹងសុំទៅទីតខ្ញុំមានអារម្មណ៍ថាស្ទើរបន្តិចបៀនឹងចឹង ចង់ដឹងថាមាននៅខ្លះបន្ថែមចំពោះរឿងស្នេហារបស់អ្នកទាំងអស់គ្នាជាពិសេសអ្នកដែលលួច crush អ្នកទាំងអស់គ្នាជាពិសេសអ្នកទាំងអស់គ្នាលួច crush គេតើវានឹងទទួលឲ្យលទ្ធផលទៅបែបណាអវិជ្ជមានឬក៏វិជ្ជមាន1 2 3អម okay នៅក្នុង BN នេះវានិយាយអំពីការលួចស្រឡាញ់នរណាម្នាក់ someone who you love អញ្ចឹងវាដំណើរការខិតខំប្រឹងប្រែងពេលវេលារៀងយូរបន្តិចទៅតម្រុតអាចបានចិត្តអឺនឹងបេះដូងម្នាក់ហ្នឹងចង់និយាយថាម្នាក់ហ្នឹងមុននឹងស្រឡាញ់នរណាម្នាក់ស្រឡាញ់ស្រីណាម្នាក់ប្រុសណាម្នាក់គឺគេប្រើពេលយូរណាគេជាមិនមែនជាមនុស្សចិត្តងាយគេសិក្សាពីម្នាក់ហ្នឹងច្បាស់លាស់ហ្នឹងបាទគេយកមិនន័យថាអាចនៅជាមួយគ្នាវាលក្ខណៈថាokay យើងរៀនជាមួយគ្នាធ្វើការជាមួយគ្នាប្រើពេលមួយឆ្នាំពីរឆ្នាំនៅមើលអស់អាលីងគ្រប់ជុំជួយអស់ហើយថាតចរិតគេយើងទៅគ្នាអត់ការស្លៀកពាក់ហូបចោកធ្វើតំណែងនិយាយស្ដីមានការអត់ឱនទន់ភ្លន់ជាមួយគេអត់បានគេយកពួកមនុស្សម្នាក់នេះមើលមកខាងក្រៅណារឹងមាំការឆ្នះឆ្នើមតែទីពិតនៅខាងក្នុងគឺតុនហើយនៅពេលណាដែលស្រឡាញ់នរណាម្នាក់គឺឲ្យគេអស់ពីចិត្តអញ្ចឹងអឺគាត់ខ្លាច yes អឺគាត់ខ្លាចខ្លាំងក្នុងការបាត់បង់ម្ដងទៀតគាត់ខ្លាចខ្លាំងក្នុងការខុសម្ដងទៀតអញ្ចឹងទៅមនុស្សក្រោយក្រោយនៅពេលដែលចូលមកគឺគាត់មើលលំអិតលំអិតខ្លាំងមែនតើក៏ប៉ុន្តែនៅពេលណាដែលគាត់ final បានថាសរុបអស់ហើយទូតុកលត់សក់អស់ហើយម្នាក់ហ្នឹងគាត់ជាស័ក្តិសមនឹងគាត់មែនគឺគាត់សារភាពយកហ្មងដែលអត់លាក់បាំងដែលអត់ខ្មាស់អៀនគាត់និយាយត្រង់ពីប្រវត្តិស្នេហាគាត់ប្រវត្តិរឿងនេះប្រវត្តិរឿងនោះឲ្យយើងទាំងអស់គ្នាយល់ឲ្យបានច្រើនហើយអឺនេះគាត់បើកចិត្តឲ្យទលាយនិយាយពីរឿងរបស់គាត់ទាំងអាក្រក់ទាំងល្អឲ្យយើងដឹងទាំងអស់ហ្មងទាំងដែលយើងពីមកថាអូ surprise ម្នាក់ហ្នឹងអត់ចេះនិយាយស្ដីច្រើននេះខ្ញុំគាត់ថាម្នាក់ហ្នឹងអត់ចេះនិយាយតែគាត់ថាម្នាក់ហ្នឹងអត់មានរឿងនេះគាត់ថាម្នាក់ហ្នឹងអត់មានរឿងនោះតែតែពិតគឺគេមានរឿងគេព្យាយាមប្រាប់រឿងរបស់គេដើម្បីឲ្យចិត្តដំណោះស្រាយជាធ្លុងមុនដើម្បីឲ្យគេយើងគឺនៅជាមួយគ្នាដើរផ្លូវស្របជាមួយគ្នាទៅជាមួយគ្នាចំពោះអនាគតបានពួកខ្ញុំយល់ថាគេគឺជាមនុស្សចាស់មិនមែនជាកូនក្មេងដល់ពេលជាអញ្ចឹងហើយគាត់ត្រូវការហ៎ជីវិតប្តីប្រពន្ធជីវិតគូសកលជីវិតមានកូនអីចឹងទៅវាថាអឺប្រើពេលយូរគាត់ប្រើពេលយូរប៉ុន្តែប្រើពេលលឿនក្នុងការរៀបពីពិពាអឺអញ្ចេះមិនត្រូវជាមួយម្នាក់ប្រុសឬម្នាក់ផ្សេងហ្នឹងក៏ប៉ុន្តែបកមកវិញសួរតែគេលួចស្រឡាញ់យើងអត់គេ crush លើយើងអត់ខ្ញុំគិតថាមាន yes ខ្ញុំគិតថាមានប៉ុន្តែបើសិនជាខ្ញុំមើលមកជារៀងទៅនិយាយបៀងនឹងស៊ីស៊ីបានន័យថាម្នាក់ប្រុសនោះធ្លាប់លងស្រឡាញ់អ្នកស្រីណាម្នាក់ឬម្នាក់ស្រីធ្លាប់លងស្រឡាញ់អ្នកប្រុសណាម្នាក់ប៉ុន្តែអឺគេងជាមួយគ្នាហើយខ្ញុំនិយាយត្រង់អញ្ចឹងមកគាត់គាត់ឆ្លងដំណាក់កាលនឹងហើយអញ្ចឹងធ្វើឲ្យគាត់ចិត្តគាត់អត់គិតច្រើនរៀលច្រើនពិចារណាច្រើនមុននឹងចាប់យកនរណាម្នាក់ជាពិសេសអ្នកចុងក្រោយលើកនេះគឺមិនមែនជាមនុស្សធម្មតាដែលឲ្យគិតថាយកបានភ្លាមភ្លាមហ្មងឯណាអត់ទេអានោះសម្រាប់អ្នកនៅលាវនិងអ្នកនៅលាវប៉ុន្តែសម្រាប់អ្នកនៅលាវហើយនឹងជាមួយនឹងមនុស្សស្រីឬមនុស្សប្រុសដែលមានកូនប្រុសថាអ្នកពោះម៉ាយអ្នកលាវនិងអ្នកពោះម៉ាយគឺប៊ីនេះមានន័យថាយកគ្នាឆាប់ឆាប់លឿនមកអត់បាច់ចាំបាច់គិតច្រើនពិចារណាច្រើនវល់វល់ច្រើនដូចនិយាយពីអ្នកនៅលាវនិងអ្នកនៅលាវវាខុសគ្នាប៊ីនេះគឺមានពីរប្រភេទ okay អញ្ចឹងសួរថាគេស្រឡាញ់អ្នកទាំងអស់គ្នាអត់គេចូលចិត្តអ្នកទាំងអស់គ្នាអត់គេមានសារភាពជាមួយនឹងអ្នកទាំងអស់គ្នាអត់ការលួចមើលរបស់គេហ្នឹងវាចឹងលទ្ធផលនៅក្នុងម៉ោងណាថ្ងៃណាពេលណាវេលាណាមនុស្សប្រុសទៀតហើយមនុស្សប្រុសមនុស្សស្រីហ្នឹងគឺ100%មកប៊ីនេះគឺបានទាំងពីរ100%មកនឹងសារភាពយកអត់ឆាប់ទេអូអូយសមលឹកទៀតមកលោកដូចលេងនៅអង្គឌូអញ្ចឹងកាតម្លឹកទៀតទី9អឺអញ្ចឹងប្រហែលជាគាត់អាចសារភាពក្នុងរយៈពេលប្រហែលជាមួយខែទៀតខ្ញុំគិតថាមួយខែទៀតអាចនឹងមានដំណឹងឲ្យអ្នកទាំងអស់អ្នកទាំងអស់គ្នាបាន100%តែម្ដង okay អញ្ចឹងសម្រាប់លុយកាក់ការងារស្នេហាមួយទៀតខ្ញុំដេញជីវិតតខ្លួនកុំឲ្យតែខ្ញុំនិយាយទៅពីស្នេហាពេកនៅក្នុងនេះអ្នកទាំងអស់គ្នានឹងអាចជួបអឺមនុស្សម្នាក់ហ្នឹងដែលចៃដន្យដូចជាឥឡូវគេកំពុងធ្វើសង្ក្រានទៅជួបគ្នាចឹងមកបិទភ័ក្រមួយក្រុមនិងមួយក្រុមបុកចូលគ្នាមកចំណងស្នេហាហ្នឹងក៏កើតឡើងទៅកន្លែងផឹកស៊ីផាប់អីហ្នឹងជួបមុខទល់មុខគ្នាមួយក្រុមមិត្តភ័ក្តិយើងមួយក្រុមមិត្តភ័ក្តិពេលក៏មកដល់ជួបមុខទល់គ្នាស្រឡាញ់ភ្លាមមកគេថាស្នេហាផ្លៃដន្ទឬស្នេហាដន្ទះបាញ់ yes ស្របមកការក្រែស្រឡាញ់មួយនេះការលួចស្រឡាញ់មួយនេះការប៉ងគិតទុកមួយនេះគេនឹងប្រាប់ភ្លាមភ្លាមតែម្ដង my estimate វាមានលេខ1លេខ8លេខ8តំណាងឲ្យពីអាទិត្យលេខ1នេះតំណាងឲ្យមួយខែ100%តែម្ដង okay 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 អរគុណច្រើនចំពោះបំណងប្រាថ្នារបស់អ្នកនរគ្នាបានសម្រេចចំពោះអ្នកនរគ្នាគិតអីបងអីបានហ្នឹងហើយខ្ញុំមួយទៀតកុំភ្លេចបញ្ជាក់ គាត់អ្នកនរគ្នាកុំភ្លេចជាសភៅថារ៉ូជាភាសាខ្មែររបស់ខ្ញុំផងណាដែលមានអត្ថន័យនឹងនឹងលុយកាក់ការងារស្នេហានៅក្នុងនឹងមួយសេតតែម្ដង okay អរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់អឺការចំណាយពេលជាមួយខ្ញុំជាមួយនឹងក្រុមគ្រួសារឬក៏មិត្តមិត្តមនុស្សជាទីស្រឡាញ់ដើម្បីឲ្យពួកគេមាន power powerful ក្តីស្រឡាញ់មកជាមួយយើងតទៅទៀតនៅក្នុងចូលឆ្នាំខ្មែរនេះអរគុណអរគុណច្រើន bye bye សូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់វិស័យ Tarot អឺចូលចិត្តមើលបៀ Tarot និងចូលចិត្តអាន Tarot ទាំងអស់គ្នាទាំងអ្នកធ្លាប់ចេះនិងអ្នកមិនធ្លាប់ចេះអញ្ចឹងទាំងអស់គ្នាដែលចង់អឺបាននៅចំណេះដឹងវិជ្ជាបន្ថែមអំពី Tarot អ្នកទាំងអស់គ្នាអាចជាមើលសៀវភៅ Tarot នឹងឯងដែលដល់ទៅសេនៅក្នុងផ្ទាល់ដែលសេជាមួយនឹងអត្ថន័យ78ស្លឹករបស់បៀ Tarot លុយកាក់ការងារស្នេហាដែលយកបទពិសោធន៍របស់ខ្ញុំ5 10ឆ្នាំក្នុងការមើលបៀ Tarot ទៅសេអំពីរៀបរាប់បៀកលឹះនីមួយៗនៃបៀ78របស់ Tarot ទាំងអស់គ្នាទាំងអស់ហ្នឹងខ្ញុំមកទៅសេនៅក្នុងសៀវភៅហ្នឹងអញ្ចឹងសម្រាប់អ្នកដែលមានចំណេះដឹងឬដែលចេះហើយឬចង់បន្ថែមចំណេះដឹងខ្លួនឯងបន្ថែមអាចជាសៀវភៅ Tarot របស់ខ្ញុំបានតែ chat តាមរយៈ page content content cosmetic ដែលខ្ញុំដាក់ link នឹងខាងក្រោមទី1ទី2សម្រាប់អ្នកដែលចង់បានបៀ Tarot គ្រប់ប្រភេទខ្ញុំមានលក់ទាំងអស់នៅលើ page content cosmetic អញ្ចឹងសម្រាប់អ្នកចង់បានសៀវភៅហើយនិងបៀ Tarot អរគ្នាអាច chat ចូលមកក្នុង page របស់ content cosmetic បានតាមធ្វើការកម្មង់អញ្ចឹងសម្រាប់សៀវភៅគឺខ្ញុំ free delivery ជូនអ្នកទាំងអស់គ្នានៅក្នុងខេត្តនៅក្នុងពេញយើងហ្នឹង24ខេត្តក្រុងហ្នឹងនឹងឯងអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់ដែលចង់រៀន Tarot ក៏ខ្ញុំមានទទួលបង្រៀនដែរបើរៀន5ពីកលឹះមើលបៀ Tarot 3ថ្ងៃធានាថាចេះតែម្ដងក្នុងការមើលបៀ Tarot នឹងហើយសូមអរគុណច្រើនសូមព្រះប្រទានពរសូមឲ្យទាំងអស់គ្នាសុខកាយសប្បាយចិត្តសូមឲ្យបំណងប្រាថ្នាបានសម្រេចសូមអរគុណអ្នកទាំងអស់គ្នា។